កាត់ទស្សនិកជនជាទីមេត្រីនៅទីបំផុតទៅម្ចាស់ពានរង្វាន់អូស្កានិងជាអ្នកផលិតរឿងចែមស៊ុនលោកផូហាកគីសត្រូវបានដាស់ឡើងឱ្យមានសេរីភាពឡើងវិញហើយនៅក្នុងក្រៅពេលដែលរូបលោកត្រូវបានចាប់ខ្លួននៅក្នុងប្រទេសអ៊ីតាលីពាក់ព័ន្ធទៅនឹងបົດរំលោភសេពសន្ថវៈយ៉ាងណាមិញសំណុំរឿងរបស់លោកគឺនៅតែបន្តស៊ើបអង្កេតដដែលនេះបាទតាមការជាងផ្សាយដោយទីភ្នាក់ងារសារព័ត៌មានអរ៉ៃតឺដែលបានជាងផ្សាយនៅថ្ងៃទី5ខែកក្កដាឆ្នាំ2022 ចូលក្រុមក្នុងប្រទេសអ៊ីតាលីនៅថ្ងៃច័ន្ទសប្តាហ៍នេះបើញចਿੰងសេចក្តីសំរេចឲ្យម្ចាស់ពេលរង្វាន់អូស្កានឹងជាអ្នកដឹកនាំរឿងល្បីឈ្មោះលោកផុលហាចីសទទួលបានកាដោសលេងឲ្យមានសេរីភាពបន្ទាប់ពីលោកត្រូវបានខត់ខ្លួននិងដាក់ឲ្យខំខ្លួនក្នុងផ្ទះនេះពេលថ្មីថ្មីនេះក្រុមការសងសាយករណីរំលោភផ្លូវភេទតែយ៉ាងណារឿងក្តីរបស់លោកគឺកំពុងស្ថិតនៅក្នុងដំណើរការស៊ើបអង្កេតបន្តទៀតនេះបានតាមការជិងផ្សាយដោយសារព័ត៌មានរយទ័រនៅថ្ងៃទី5 មានធនេឆ្នាំ2022មីឆែលឡាហ្វោជាមេធាវីរបស់អ្នកនិពន្ធរឿងជនជាតិកាណាដារូបនេះបាននិយាយថាសំណើរបស់យើងដើម្បីឲ្យលុបចោលការខុំឃ្លូនក្នុងផ្ទះត្រូវបានទទួលយកដោយចៅក្រមនិងគមានវិធានការបន្ថែមទៀតដូច្នោះលោកហាហជីសត្រូវមានស្រីភៀមតែយ៉ាងណាមេធាវីរូបនេះមិនបានដឹងនោះទេថាតើកូនក្ដីរបស់ខ្លួនបន្តរស់នៅអ៊ីតាលីទៀតឬចង់ចាក់ចេញហាហជីសត្រូវបានខອດឃ្លូនកាលពីថ្ងៃទី10 បុនខៃមីថូនេថ្មីថ្មីនេះបន្តពីមាសស្ត្រីជនជាតិអង់គ្លេសម្នាក់បានបដិងដល់ចាត់ប្រកាសរូបលោកថាបើនរំលកនាងរយៈពេល2ថ្ងៃនៅទីក្រុងអូស្តូនីភ្នាក់ខាងត្បូងប្រទេសអ៊ីតាលីជាកន្លែងដែលលោកក្រុងចូលរួមនៅក្នុងប្រតិការភាពជួនមួយជំវិញការចាត់ប្រកាសនេះលោកហាហជីសបានបដិសេធនិងបានអះអង្ការលោកត្រូវបានគេចាត់ប្រកាសមេធាវីរបស់លោកបាននិយាយថាការរួមភេទរវាងកូនក្ដីរបស់ខ្លួននិងស្ត្រីរូបនោះគឺ ជ ிக்க ាប្រំប្រែងគ្នាអំឡុងពេលអ្នកទាំងពីរចំណាយពេលវេលារហូតដល់ទៅ3ថ្ងៃនៅជាមួយគ្នាហើយនាងមានស្លាកស្នាមរបួសឬអំពើហឹង្សាដោយការចោតប្រកានឡ ாய் អំឡុងពេលឡើងសវនាកានីពេថ្មីៗនេះស្ត្រីអាយុ28ឆ្នាំរោគនេះបាននិយាយពីព្រឹត្តិការណ៍នេះយ៉ាងខុសត្រឡែកដើម្បីប្រឆាំងទៅនឹងហៅជីនេះបតាមមេធាវីរបស់នាងប្រាប់អ្នកកាសែតនៅពេលនោះក៏ជម្រាបថាហៅជីអាយុ69ឆ្នាំបានសរសេររឿងមីលិនដុលឡា baby និងសហការនេះ pun នឹងដឹកនាំរឿង crass ជារឿងអូក្រិតកម្មដែលលោកបានឈ្នះពរង្វាន់អូស្ការចំនួន2